ឡូឃើញឃើញស្អីវាឃើញមើលឃើញគេកាន់តាមមើលតាមមើលណានីអើយណានីបាក់ខ្លាំងមែនអានេះតែប៉ុណ្ណឹងមកទៀតកូនណាឆ្លៃដៅភ្នែកវាមិនដឹងស្រួលពុយ